បងអូនកូនក្មួយខ្ញុំនេះអូនេះក្មួយកំឡោះខ្ញុំនេះអូអូមកហើយទឹកចបាយ ណាគេ ហោបមួយហោបពីរបីខាងឃើញសើចមកដើរលេងបាយគេណាបែកមកនឹកអស់លុយចាយទេជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នា ចាថ្ងៃនេះដូចឃើញក្បាលដើមវីដេអូហើយគឺថាបងប្អូនមកជួបជុំពេញផ្ទះតែម្ដង ហើយថ្ងៃនេះជាថ្ងៃចូលឆ្នាំខ្មែរប្រពៃណីខ្មែរយើងនឹងឯងបងប្អូន ហើយគេថាមានបងប្អូនកូនក្មួយដូចជាចៅមកលេងពេញផ្ទះតែម្ដង ហើយក៏គិតថានាំគ្នាធ្វើអីនឹងពេលថ្ងៃយើងអង្គុយលេងអញ្ចឹងណាហើយល្ងាចឡើងយើងគិតគ្នាធ្វើអីញ៉ាំអញ្ចឹងណាហើយក៏ប្អូនថ្លៃខ្ញុំក៏ចង់ហូបសាច់គោគេក៏ទៅទិញសាច់គោយកមកយើងច្រៀងលេងបណ្ដាចាហើយយើងជជែកគ្នាលេងបណ្ដាក៏ដូចជាហូបភេសជ្ជៈលេងជុំគ្នាបន្តិចទៅបងប្អូនហើយនេះគេថាប្អូនថ្លៃ ជាស្រ័យបងអូនអូនប្អូនប្រុសខ្ញុំចានេះគឺថាយើងអាំងសាច់គោហូបហើយនេះឆេបគឺអ្នកហាន់សាច់គោចាមានអ្នកហាន់មានអ្នកអាំងហើយអ្នកទទួលហើយអ្នកចាត់បន្លែក៏ផ្សេងទៅ មានអ្នកធ្វើទឹកប្រហុកក៏ផ្សេងទៅគឺថាចែកជើងគ្នាធ្វើតែម្ដង ធ្វើឲ្យគេថាយើងហូបជួបជុំគ្នាអញ្ចឹងណាបងប្អូនគឺថាហូបបដើច្រៀងលេងបដើគឺថាសប្បាយមែនតែន ក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរយើងនេះហើយនេះគឺថាជាថ្ងៃចូលឆ្នាំថ្ងៃទី1ចានៅថ្ងៃទី2ថ្ងៃទី3ទៀតបងអូនហើយចំណែកខ្ញុំវិញគឺថាហូបមិនសូវបាននឹងគេទេគឺថាបានមួយម៉ាត់ពីរម៉ាត់អីផឹកមកបន្តិចបន្តួចអីគឺថាឈប់ហើយហើយនេះបងអូនប្រុសខ្ញុំគេច្រៀងចែកគ្នាច្រៀងម្នាក់ម្ដងម្នាក់ម្ដងអញ្ចឹងណាវិលជុំអញ្ចឹងទៅ ហើយនេះគឺជាប្អូនថ្លៃខ្ញុំនេះក៏ប្អូនថ្លៃខ្ញុំដែរចានេះគឺតាខ្ញុំនេះក៏អឺក្មួយភាសាខ្ញុំចាឥឡូវនេះយើងបានជួបជុំនាំនេះហូបចុកហើយចំណែកក្មេងៗវិញណាអត់មានណាគេរកបាយរកទឹកទេគឺថាលេងខ្សាច់នេះអ៊ំគេចាក់ខ្សាច់ទុកឲ្យលេងនេះហើយឥឡូវនេះយប់ហើយបងអូនគឺថាចៅល្អិតទូចខ្ញុំនេះដឹងណាគេជូនលុយយាយពេលចូលឆ្នាំអញ្ចឹងណាគេជូន20000ចេះណាចៅខ្ញុំនេះជូននៅកន្លែងគេហូបតែម្ដងហើយយាយនេះមិនចាំយូរទេញាត់កប៉ាវហើយគេថាស្អែកព្រឹកគឺទៅវត្តហើយជូនពោចៅឲ្យសុខភាពល្អរកទទួលទានមានបានឆ្នាំថ្មីឲ្យម៉ាក់ប៉ារលុយបានហេងហេងជូនពោចៅអញ្ចឹងណាហើយក៏ដូចជាជូនពោបងប្អូនទាំងអស់គ្នាគឺថាចូលឆ្នាំថ្មីនេះក៏ឲ្យរកទទួលទានមានបានសុខភាពល្អហេងហេងទាំងអស់គ្នាចាឥឡូវនេះកាន់តែយប់ហើយគឺថាយើងបែកគ្នាបដើបដើហើយបងប្អូនហើយខ្លះក៏នៅហូបចុកតែប្រហែលអ្នកនឹងឯង។